Okay, so I'm going to make a channel Ms Shawna Leang official. ចឹងនៅក្នុងវីដេអូហ្នឹងគឺខ្ញុំនឹងមកបង្ហាញអ្នកទាំងអស់គ្នាពីការប្រឡងតេស្តភាសាអង់គ្លេសគាត់ដល់ខ្ញុំធ្លាប់តែធ្វើតាក់ទងជាមួយនឹងភាសាចិនប៉ុន្តែថ្ងៃនេះគឺគ្រាន់តែខ្ញុំចង់ចែករំលែកនៅបទពិសោធន៍របស់ខ្ញុំខ្លះព្រោះខ្ញុំធ្លាប់បានធ្វើវាហើយខ្ញុំគិតថាវាក៏កូដដែរអញ្ចឹងខ្ញុំក៏ចង់ចែករំលែកទៅកាន់បងប្អូនដែលទៅតែប្រឡងបាក់ឌុបជាប់នេះដែលជាប់ជាស្ថាពរជាប់ជាលក្ខណៈអូតូម៉ាទិកនេះ So អ្នកទាំងអស់គ្នាគឺមាន opportunity នៅក្នុងការដាក់ពាក្យដើម្បីទៅរៀននៅក្រៅប្រទេស អូខេដូចជាដាក់ជាអាហារូបករណ៍អីចឹងជាដើមអញ្ចឹងចំពោះការដាក់ពាក្យទៅរៀននៅក្រៅប្រទេសអញ្ចឹងគឺយើងត្រូវការឯកសារជាច្រើនប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំគ្រាន់តែចង់ផ្ដោតសំខាន់ទៅលើឯកសារដែលគេហៅថា English Proficiency Test ដែលយើងអាចយកវាទៅបង្ហាញថាអូខេភាសាអង់គ្លេសយើងគឺកម្រិតប៉ុណ្នេះទៅយើងអាចដាក់ពាក្យទៅរៀននៅស្រុកគេបានអញ្ចឹងចំពោះការធ្វើតេស្តបច្ចុប្បន្ននេះដោយសារវាជាបញ្ហា COVID បើសិនមកអ្នកទាំងអស់គ្នាឬក៏បងប្អូនដែលចង់ដាក់ពាក្យប្រឡងទៅរៀននៅក្រៅប្រទេសកាលពីមុនគឺយើងធ្លាប់តែលើ TOEFL IELTS អូខេឬក៏ Cambridge English Test អូខេមាន3ប្រភេទដែលអ្នកទាំងអស់គ្នាគួរតែប្រឡងប៉ុន្តែឥឡូវនេះគឺមានតេស្តរបៀបថ្មីមួយទៀតដែលអ្នកទាំងអស់គ្នាអាចដាក់ទៅរៀននៅក្រៅប្រទេសបានហើយ acceptable បានដូចជា TOEFL ឬក៏ IELTS ដែរអញ្ចឹងតេស្តនោះគឺមានឈ្មោះថា Duolingo English Test ដែលគឺជាតេស្តមួយដែលទទួលស្គាល់ការប្រឡងរបស់វាគឺទទួលស្គាល់ដោយសាកលវិទ្យាល័យជាច្រើនមែនតើឧទាហរណ៍ដូចជាសាកលវិទ្យាល័យ California សាកលវិទ្យាល័យ Melbourne Australian National University ហើយចុចអីចឹងជាដើមទៀតទៅអញ្ចឹងទទួលស្គាល់ពីសាលាច្រើនមែនតើអ្នកទាំងអស់គ្នាអញ្ចឹងចំពោះតេស្ត Duolingo English Test នេះគឺចំពោះតម្លៃនៃការប្រឡងរបស់វាគឺថោកជាងការប្រឡង IELTS បើអ្នកទាំងអស់គ្នាធ្លាប់ដឹងអូខេបើសិនជាអ្នកឲ្យសិក្សានៅ ACE គឺការប្រឡងគឺវា free ឯងប៉ុន្តែជាធម្មតាតេស្តប្រឡង IELTS គឺចាប់ពី$100ឡើងទៅខ្ញុំអត់ដឹងថាតម្លៃប៉ុន្មានច្បាស់ទេតែដឹងតែពី$100ឡើងទៅប៉ុន្តែចំពោះ Duolingo English Test នេះគឺឥឡូវដោយសារតែវាជា COVID-19 អញ្ចឹងហើយគឺគេ accept យកអា test ហ្នឹងដែរអញ្ចឹងចំពោះ test ហ្នឹងគឺវាមានតម្លៃថោកជាង test IELTS ឬក៏ TOEFL ហើយ test ហ្នឹងគឺយើងអាចធ្វើវានៅក្នុងអាចនិយាយបានថាhow do I say online បានអូខេយើងអាចធ្វើវាតាមរយៈ online បានតេស្តប្រឡងហ្នឹងអ្វីដែលសំខាន់សម្រាប់ការធ្វើតេស្តហ្នឹងគឺគ្រាន់តែបង្ហាញពីអត្តសញ្ញាណប័ណ្ណឬក៏បើចំពោះប្រទេសយើងគឺបង្ហាញប៉ាសពតហើយយើងដាក់តែប៉ាសពតទៅបន្ទាប់មកចំពោះការប្រឡងគឺមានភាពងាយស្រួលជាងការប្រឡង IELTS ព្រោះអីវាជាលក្ខណៈការប្រឡង online ហើយរយៈពេលនៃការប្រឡងគឺតែ1ម៉ោងទេអញ្ចឹងចំពោះ1ម៉ោងគឺគេធ្វើតេស្តអ្នកទាំងអស់គ្នាតាំងពីការ interview ហ្នឹងមិនមែនមានមនុស្សដែលមក interview យើងដូចការប្រឡង IELTS ទេអញ្ចឹងការ interview ហ្នឹងគឺជាការ record វីដេអូយើងនិយាយដូចខ្ញុំកំពុង record ឲ្យអ្នកទាំងអស់គ្នាហ្នឹងអញ្ចឹង record ឆ្លើយទៅកាន់សំណួរដែលគេបានសួរនៅលើកញ្ចក់ screen អញ្ចឹងខ្ញុំតិចទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅក្នុង computer របស់ខ្ញុំផ្ទាល់អូខេហើយមានមួយចំនួនទៀតការប្រឡងហ្នឹងគឺតាក់ទងជាមួយនឹង listening អូខេហើយនឹង reading ហើយជាពិសេសគឺគេតេស្តចំពោះ grammar ផងដែរប៉ុន្តែវាអត់មានជា section ទេគឺដាក់មិចចូលគ្នាតែម្ដងអញ្ចឹងខ្ញុំមិនធ្វើការបង្ហាញតេស្តគំរូហ្នឹងនៅក្នុង computer ខ្ញុំនាពេលបន្តិចទៀតនេះដែរអញ្ចឹងចំពោះតម្លៃនៃការប្រឡង Duolingo English Test នេះគឺតម្លៃវា$49ដែលអ្នកទាំងអស់គ្នាអាច send result ពេលដែលយើងទទួលបាន result ពីខាង Duolingo English Test ហ្នឹងមកអញ្ចឹងអ្នកទាំងអស់គ្នាអាចយកវា send ទៅកាន់សាកលវិទ្យាល័យដែលអ្នកទាំងអស់គ្នាចង់ចូលរៀនទៅព្រោះវា accept by a lot of university ដោយសារឥឡូវវាជាបញ្ហា COVID អញ្ចឹងចំពោះការចំណាយគឺវាថោកជាងប្រឡង IELTS ហើយមិនចាំបាច់ទៅប្រឡងផ្សេងទេព្រោះអីឥឡូវគឺគេ accept យកហ្នឹងដែរអូខេ so អរគុណសម្រាប់ការស្ដាប់ហ្នឹងឥឡូវយើងចូលទៅកាន់វីដេអូនៅខាងក្នុង computer របស់ខ្ញុំ Await ជប់សិនអញ្ចឹងកុំភ្លេចជួយ subscribe មកកាន់ channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូផ្ដល់នូវចំណេះដឹងចែករំលែកចំណេះដឹងទូទៅអ្នកទាំងអស់គ្នាផងដែរ subscribe មកកាន់ Ms Shawna Leang official ហើយខ្ញុំក៏មានបរិញ្ញាបត្រភាសាចិនតាម online ដែរភាសាអង់គ្លេសភាសាជប៉ុននិងភាសាថៃផងដែរតែ especially គឺភាសាចិនអញ្ចឹងបើសិនមិនមានចំណាប់អារម្មណ៍នៅក្នុងការសិក្សាភាសាទាំងអស់នេះអាចតាក់ទងមកកាន់ Facebook page របស់ខ្ញុំបាន Ms Shawna Leang អូខេ so let's go អូខេឥឡូវគឺនៅលើ screen computer របស់ខ្ញុំអញ្ចឹងចំពោះអ្នកដែលគាត់ចង់ធ្វើតេស្ត Duolingo English Test ហ្នឹងគឺងាយស្រួលទេគាត់តែ type ពី Duolingo English Test ដូចបានឃើញនៅលើហ្នឹងអញ្ចឹងមក It's so easy ហើយបន្ទាប់មក log in នៅ information របស់យើងចូលវាឲ្យយើង log in ជាលក្ខណៈ email អីចឹងណាអញ្ចឹងចំពោះ test គឺពេលចូលមកដល់គឺគេឲ្យ try the test អូ
okay មានសាកធ្វើ test ហ្នឹងទៅ practice test គេឲ្យយើងទិញ purchase the test តម្លៃវាគឺត្រឹមតែ$49ទេអញ្ចឹងយើងអាចចុច buy now ក៏បានដែរតើបើយើងចុច buy now ហើយយើងទិញហើយយើងឲ្យលុយវាហើយគឺវានឹង load ឲ្យកន្លែងប៊ូតុងនេះចុច download ឲ្យយើងតែម្ដងអញ្ចឹងយើងអាចចុច download ហើយយើងអាចធ្វើអញ្ចឹងទៅអញ្ចឹងខ្ញុំធ្លាប់បានធ្វើ test ហ្នឹងម្ដងនៅថ្ងៃទី18ខែ12យើងហ្នឹងមុនហ្នឹងដែរទេអាទិត្យមុននេះហ្នឹងអញ្ចឹងខ្ញុំទទួលបាន120ដែលស្មើនឹងបន្ទុក IELTS 7.0 អូខេអញ្ចឹងខ្ញុំអាច send result ហ្នឹងទៅកាន់សាកលវិទ្យាល័យណាមួយដែលខ្ញុំយល់ថាអូខេខ្ញុំចង់រៀននៅក្នុងអញ្ចឹងណាអូខេអញ្ចឹងជាដំបូងគឺខ្ញុំបានសន្យាហើយថាខ្ញុំនឹងធ្វើកន្លែង practice test ហ្នឹងឲ្យមើលប៉ុន្តែដោយសារវាប្រើពេលយូរ5-10នាទីអញ្ចឹងខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នាតិចតួចហើយខ្ញុំនឹងនិយាយតែប៉ុណ្្នឹងឲ្យស្ដាប់ទៅហើយអញ្ចឹងយើងអាច take free test បានអ្នកទាំងអស់គ្នាអាច take free test បានដែរមានបញ្ហាទេចឹងគេឲ្យយើង check device របស់យើង check ថាតើសំឡេងរបស់យើងច្បាស់អត់អូខេពេលចូលមកដល់គឺអញ្ចឹង test ហ្នឹងគឺអានេះគឺគេឲ្យបំពេញពាក្យដែលខ្វះមានន័យថា type the missing letter តោះមកគេឲ្យពេល2នាទីបើដំបូងមកអាហ្នឹងហ្មងខ្ញុំពិបាកដែរអូខេអញ្ចឹងចូលមកហើយយើងចុច next អានេះគឺតែមកប្រភេទទៀតគឺគេឲ្យយើងស្ដាប់ select the real English word គេឲ្យយើងស្ដាប់ office average tourist គេអញ្ចឹងពាក្យណាដែលយើងគិតថាជាភាសាអង់គ្លេសយើងចុច tick អញ្ចឹងមក steak wardus adebident past wardus stother interested គេពាក្យខ្លះវាស្ដាប់ទៅដូចអង់គ្លេសប៉ុន្តែមិនមែនអង់គ្លេសទេ I share your opinion អានេះយើងស្ដាប់នៃការអានរបស់គេហើយអញ្ចឹងយើងថែបនៅអាពាក្យហ្នឹងចូលមកពេលដែលយើងស្ដាប់ហ្នឹងគេអាចថែបអញ្ចឹងមកអានេះគេឲ្យយើងរើសយកពាក្យដែលជាពាក្យភាសាអង់គ្លេសពិតអូខេយើងឲ្យតែពាក្យណាដែលយើងយល់ឃើញថាវាជាភាសាអង់គ្លេសគឺយើងដាក់វាចូលមកយើងចុចពីលើវាអញ្ចឹងមកអូខេមានពាក្យអីទៀតខ្ញុំគិតថាមានប៉ុណ្ណឹងចង់ខ្ញុំចុច next អានេះគឺគេឲ្យយើងមើលទៅលើរូបភាពហ្នឹងហើយគេឲ្យយើងថែបឲ្យបានគេលើសមកជួរស្មានថាចឹងយើងអាចចុច next មកនេះគេឲ្យយើង record ការអានរបស់ខ្លួនឯងចឹងយើងអាចចុច record now It is possible that he will pass the exam អូខេចឹងអានេះគឺតម្រងដដែលអញ្ចឹងខ្ញុំធ្វើការ quick test ហ្នឹងតែម្ដងទៅអញ្ចឹងការប្រឡងគឺបែបហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកធ្វើ test ដោយខ្លួនឯងបានអូខេហើយពេលដែលធ្វើ test ហើយមិនមកជួយ comment នឹងក្រុមហ្នឹងផងថាតើអ្នកនរគ្នាបានប៉ុន្មានពិន្ទុអូខេអញ្ចឹងអរគុណសម្រាប់ការទស្សនាទាំងអស់គ្នាកុំភ្លេចជួយ subscribe មកកាន់ channel របស់ខ្ញុំផងហើយជួបគ្នានៅពេលក្រោយទៀតបើសិនបើចង់រៀនភាសាចិនតាម online ភាសាអង់គ្លេសភាសាជប៉ុនឬក៏ភាសាថៃតាម online អាចទាក់ទងមកកាន់ Facebook page របស់ខ្ញុំបាន Ms Shawna Leang អញ្ចឹងម្ដងទៀតអរគុណសម្រាប់ការទស្សនាជួយ subscribe ហើយជួយ like វីដេអូហ្នឹងផង See you next time I love you